ប្រជាសហគមន៍ឆ្នេរអូចទៀលខេត្តព្រះសីហនុបានស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់វិធានការប្រឆាំងកងកម្លាំងកងរាជអាវុធហត្ថ4ឈ្នួលយាមដីឲ្យក្រុមហ៊ុនសុខាដែលបានគម្រាមរុះរើតូបលក់របស់សហគមន៍ ពាក់ព័ន្ធទៅនឹងបញ្ហានេះមន្ត្រីសង្គមស៊ីវិលក៏ស្នើដល់មន្ត្រីកងរាជអាវុធហត្ថ8ត្រូវផ្អាកសកម្មភាពរុះតូបលក់ដូររបស់អាជីវករទាំង32គ្រួសារជាបណ្ដោះអាសន្នរងចាំការដោះស្រាយដោយសន្តិវិធីជាមុនសិនបាទពីខែប្រសិទ្ធនុលោកដែលនិយាយជារីកា ប្រជាសហគមន៍ជាង30គ្រួសារជាម្ចាស់អាជីវកម្មលក់ដូរនៅឆ្នេរអូឈើទាលជាង30តូបមានទីតាំងក្នុងសង្កាត់លេខ4ក្រុងនៅខេត្តព្រះសីហនុបានចោតកម្លាំងកងរាជអាវុធហត្ថខេត្តព្រះសីហនុស៊ីឈ្នួលយាមដីឲ្យក្រុមហ៊ុនសុខាថាបានមកគម្រាមពួកគាត់ឲ្យរុះរើតូបលក់ដូរចេញពីទីតាំងកំពុងមានតំណោះដើម្បីយកដីផ្ដល់ជូនក្រុមហ៊ុនសុខា ដែលពីបញ្ហានេះលោកស្រីភឿសុខេនតំណាងប្រជារដ្ឋសហគមន៍ឆ្នេរអូឈើទាលចំនួន32គ្រួសារដែលមានតូបលក់ដូរនៅឆ្នេរអូឈើទាលមកដុំអតីតកក្រុមហ៊ុនអារីស្តុនបានអំពាវនាវដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងស្ថាប័នរដ្ឋសភាឲ្យជួយបញ្ឈប់សកម្មភាពគំរាមកំហែងរបស់កងកម្លាំងកងរាជអាវុធហត្ថ4ឈ្នួលយាមដីឲ្យក្រុមហ៊ុនសុខាជាបន្ទាន់ បន្ថែមលើនេះលោកស្រីបញ្ជាក់ថាកម្លាំងកងរាជអាវុធហត្ថ4ឈ្នួលយាមដីឲ្យក្រុមហ៊ុនសុខាទាំងនោះថែមទាំងបានប្រមាថដល់ឯកសារពាក់ព័ន្ធរបស់ស្ថាប័នរដ្ឋសភាដែលចេញលិខិតឲ្យផ្អាកសកម្មភាពរុះរើនិងរងចាំដំណោះស្រាយដោយសន្តិវិធីថាជាលិខិតក្លែងបន្លំនិងចាត់ទុកស្ថាប័នរដ្ឋសភាមិនស្របច្បាប់ខ្ញុំឲ្យក្តាំងសភាមើលគេមកដេញលើកទី1ខ្ញុំថាអូនកុំអាចដេញខ្ញុំព្រោះខ្ញុំមានលិខិតរបស់សភាគាត់
ែងថាសភាមិនស្របច្បាប់សភាក៏ទៅពីការបោះឆ្នោតសភាព្រះមហាក្សត្រតែកស្កល់ប្រជុំតែងតាំងដំណើរការរដ្ឋសហគមន៍ឆ្នេរអូឈិតទៀលបានអះអាងថាកាលពីថ្ងៃទី23ខែមេសាពួកគាត់បានដាក់ពាក្យបណ្ដឹងប្តឹងទៅកាន់លោកឧត្តមសេនីយ៍ត្រីហេងប៊ុនទីមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុដើម្បីស្នើអន្តរាគមន៍បញ្ឈប់សកម្មភាពរបស់មន្ត្រីក្រមអាវាតរបស់ខ្លួនប៉ុន្តែមន្ត្រីថ្នាក់ក្រោមស្ថាប័ននេះមិនទទួលយកពាក្យបណ្ដឹងទេបញ្ហានេះលោកឧត្តមសេនីយ៍ត្រីហេងប៊ុនទីបានបដិសេធថារូបលោកមិនទាន់ទទួលបានពាក្យបណ្ដឹងរបស់ប្រជាសហគមន៍ឆ្នេរអូឈិតទៀលទេនៅថ្ងៃទី24ខែមេសាប៉ុន្តែលោកថានឹងពិនិត្យមើលរឿងនេះយ៉ាងណាក៏ដោយលោកបួនរិទ្ធមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តព្រះសីហនុក៏បានស្នើដល់កម្លាំងកងរាជអាវុធហត្ថខេត្តនេះត្រូវបញ្ឈប់ឬផ្អាកសកម្មភាពរុះរើតូបលក់ដូររបស់ប្រជាពលរដ្ឋទាំង32គ្រួសារជាបណ្ដោះអាសន្នដោយរងចាំរកដំណោះស្រាយពីស្ថាប័នពាក់ព័ន្ធជាមួយភាគីទំនាស់ទាំងពីរជាមុនសិនព្រោះថាវិវាទនេះកំពុងស្ថិតក្នុងចំណាត់ការដោះស្រាយរបស់ថ្នាក់ដឹកនាំស្ថាប័នកំពូលមានរដ្ឋសភាជាដើមទាក់ទងបញ្ហានេះលោកហេងសំរិនប្រធានរដ្ឋសភាតាមរយៈលោកអេងឆៃអៀងប្រធានគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងអង្កេតនិងទំនាក់ទំនងរដ្ឋសភាប្រតិភិឬហៅថាគណៈកម្មការទី1នៃរដ្ឋសភាកាលពីថ្ងៃទី20ខែមេសាក៏បានចុះហត្ថលេខាលើលិខិតស្នើសុំផ្អាកការរុះរើតង់ឬតូបលក់ដូររបស់ប្រជាពលរដ្ឋចំនួន32គ្រួសារនៅឆ្នេរអូឈិតទៀលមានទីតាំងទល់មុខអតីតដីក្រុមហ៊ុនអារីស្តុននិងស្នើលោកឈិតសខុនអភិបាលខេត្តព្រះសីហនុជួយពិនិត្យដោះស្រាយកង្វល់ពលរដ្ឋជានេះក៏ស្នើឲ្យលោកអភិបាលខេត្តផ្ដល់របាយការណ៍ស្ដីអំពីលទ្ធផលនៃការដោះស្រាយមករដ្ឋសភាដើម្បីឲ្យគណៈកម្មការទី1រដ្ឋសភាមានមូលដ្ឋានជំរាបជូនទៅម្ចាស់សំណើវិញឆ្លើយតបបញ្ហានេះលោកឈិតសខុនអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថានឹងអនុវត្តតាមការណែនាំរបស់ថ្នាក់ដឹកនាំរដ្ឋសភាប៉ុន្តែលោកថាដីដែលប្រជាពលរដ្ឋទាំង32គ្រួសារតវ៉ានោះគឺជាចំណីដីមាត់ឆ្នេរហើយបើដាក់លើថាផ្អាកហ្នឹងគឺផ្អាកទៅតែនេះតែផ្អាកទេក៏ពយោផ្អាកលើឲ្យចូលចូលថាដីចំណីឆ្នេរអញ្ចឹងយើងមើលទាំងអស់គ្នាទៅនេះបើវាជាន់លើឆ្នេរហ្នឹងវានឹងប៉ះពាល់ដល់បរិស្ថានខ្លាំងហ្នឹងទូមានកិច្ចអន្តរាគមន៍ពីប្រធានរដ្ឋសភាលោកហេងសំរិនស្នើឲ្យផ្អាករុះរើតង់ឬតូបលក់ដូររបស់ប្រជាពលរដ្ឋទាំង32គ្រួសារនៅត្រង់ចំណុចអតីតក្រុមហ៊ុនអារីស្តុនបែបណាក្តីក៏ប៉ុន្តែប្រជាពលរដ្ឋសហគមន៍ឆ្នេរអូឈិតទៀលចោទថាកម្លាំងកងរាជអាវុធហត្ថខេត្តនេះមិនបានអនុវត្តតាមចំណាររបស់ប្រធានរដ្ឋសភានោះទេហើយប៉ុនប៉ងរុះរើតូបលក់ដូររបស់ប្រជាពលរដ្ឋទាំងមិនទាន់មានសំណងពីភាគីក្រុមហ៊ុនយ៉ាងណាក៏ដោយប្រជាពលរដ្ឋសហគមន៍ឆ្នេរអូឈិតទៀលបានអះអាងថាបើគ្មានដំណោះស្រាយពីស្ថាប័នពាក់ព័ន្ធលើវិវាទតូបលក់ដូរជាមួយក្រុមហ៊ុនសុខាទេនៅថ្ងៃខាងមុខពួកគាត់ក៏មានគម្រោងលើគ្នាទៅតវ៉ាសុំកិច្ចអន្តរាគមន៍ដល់មុខផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងរាជធានីភ្នំពេញជាបន្តទៀតដែលនាយកជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុ